តែសារតែការប្រយុទ្ធមិញយាយខ្ញុំគាត់បានកោសខ្យល់ឲ្យខ្ញុំអញ្ចឹងព្រឹកឡើងខ្ញុំត្រូវតែសង់ជាសំឡងអញ្ចឹងវិញខ្ញុំត្រូវតែជូនយាយខ្ញុំទៅលេងនៅលើភ្នំកលៀនតែសារតែគាត់និយាយថាគាត់ចង់ឃើញភ្នំកលៀនអញ្ចឹងណាខ្ញុំក៏បានជូនគាត់ទៅលើភ្នំកលៀនអញ្ចឹងទៅហើយនេះពេលមកដល់ភ្នំកលៀនថាយាយទឹកចាប់ដើមទឹកមុខរីករាយញញឹមតែតែយាយដូចជាកំសត់ដល់កអើយ តែទៅយាយខ្ញុំចាប់ដើមរៀបបាយរៀបអីហើយនិយាយថានៅមិនសុកសុកមិនស្រួលទេផ្ទះមានបាយញ៉ាំស្រួលមិនចង់ញ៉ាំចង់ញ៉ាំលើភ្នំអញ្ចឹងវិចបាយពីផ្ទះយកមកញ៉ាំមកលើភ្នំអញ្ចឹងទៅយើងមានបាយហើយយើងមើលទឹកបដើអីបដើអញ្ចឹងណានិយាយថា fresh ខ្លាំងមែនទែនមានទឹកធ្លាក់មានអីអញ្ចឹងទៅតែស៊ូទៅហ៊ានលេងអត់គឺថាហ៊ានលេងទេខ្ញុំខ្លាចទៅជាឯងខ្ញុំនិយាយតាមត្រង់កំពុងផ្ដាសាយផងចុះទឹកទៀតចប់ប្រហើយនេះគឺជាមន់លីងខ្ញុំមិនដឹងថាមន់លីងឬមន់ឆាយខ្ញុំមិនដឹងខ្ញុំទៅឆាយដោយបន្ទាប់ពីបានរៃរ៉ាប់បែអូស្ទឹងហើយទៅមកយើងបានញ៉ាំបាយជុំគ្នាអញ្ចឹងទៅដែលមានដូចជាមន់បាយអញ្ចឹងទៅញ៉ាំបាយមានបាយញ៉ាំមួយអីអញ្ចឹងទៅហើយនេះយើងមានបាយមានអីអញ្ចឹងណាខ្ញុំមិនដឹងថាត្រូវនិយាយថាម៉េចទេសារថាហើយមិនសូវនិយាយច្រើននេះឥឡូវជឿនិយាយច្រើនណាសលេងវាអត់សូវបានអញ្ចឹងទៅហើយព្រឹកមិញនេះគ្រូឲ្យអានមេរៀនយីតែខ្វះគេចំរាយអើយគ្រូអាពេលខ្ញុំធ្វើលើដៃលីលីតែពូម៉ាខ្ញុំចង់ខ្ញុំធ្វើមែនទេអញ្ចឹងទៅខ្វះគេចុយបាទហើយយើងចាប់ដើមញ៉ាំបាយហើយពេលយើងញ៉ាំបាយយើងមើលទឹកស្ដាប់សលេងទឹកហូរទឹកអីឯងថាអូ my god ទេថាជីវិតផេងផេងប្រយឲ្យតាមត្រង់ដល់ពេលយើងញ៉ាំបាយបដើយើងបានស្ដាប់នៅទឹកធ្លាក់ទឹកហូរអញ្ចឹងណាយូ happy happy ending ដោយបន្ទាប់ពីយើងបានញ៉ាំបាយរស់ហើយយើងក៏ចាប់ផ្ដើមលើកបាយទុកលើអីចឹងទៅយើងញ៉ាំរស់ហើយយើងមិនចង់ទុកហើយបិទចោលវិញនឹងមែនអត់ល្អទេយើងញ៉ាំហើយយើងត្រូវចេះលើកទុកលើអីចឹងទៅហើយនេះគឺជាទឹករបស់យើងនិយាយថាគ្រាន់តែឃើញទឹកចង់តលូតតែមិនហ៊ានលូតទេខ្លាចណាស់លោកអើយដាក់ប៉ាំងភ្លុំលិចផ្លឹបទៅល្មាច់អាមនុស្សខ្លាចទឹកហ្មងអើយលេងទឹកលេងមិនកើតលេងអត់ចាក់អត់ចូលគ្នាទេមនុស្សខ្លាចទឹក ហើយបងប្អូនដែលបានមើលវីដេអូនេះដល់ចប់គឺខ្ញុំចង់និយាយថាខ្ញុំប្រហែលជាខ្ញុំលេងផុសនៅក្នុង page Facebook ទៀតហើយប្រហែលជាខ្ញុំដូរទៅផុសនៅក្នុង YouTube វិញតែ Facebook ខ្ញុំនៅតែបន្តការផុសធម្មតាប៉ុន្តែខ្ញុំគឺថាផ្អាកក្នុងការផុសមានន័យថាខ្ញុំអាចនឹងយូរយូរផុសមួយឬមួយក៏ផុសខ្លីៗអញ្ចឹងទៅហើយខ្ញុំនឹងបន្តទៅការផុសនៅក្នុង YouTube វិញហើយបងប្អូនដែលចង់មើលវីដេអូរបស់ខ្ញុំដោយសារតែចាប់ពីថ្ងៃនេះតទៅប្រហែលខ្ញុំធ្វើតែវីដេអូដើរលេងក៏ដូចជាវីដេអូកំសាន្តនេះបងប្អូនខ្ញុំ challenge អីចឹងទៅប្រហែលជាខ្ញុំអាចនឹងផ្អាកធ្វើនៅក្នុង YouTube អ Facebook ដោយសារតែខ្ញុំមានអារម្មណ៍មួយថាគឺថាអត់ដំណើរការនោះទេអញ្ចឹងខ្ញុំមានតែបង្វែរក្បាលទៅរក YouTube វិញហើយអញ្ចឹងអ្នកនរគ្នាដែលតាមដានខ្ញុំគ្រប់ស្រឡាញ់ខ្ញុំគឺអ្នកនរគ្នាអាចចូលទៅមើលទៅកាន់ YouTube ខ្ញុំបានដោយសារតែ YouTube ខ្ញុំគឺខ្ញុំផុសទាំងអស់គឺខ្ញុំផុសវីដេអូ full មិនថាវីដេអូដែលពេញពេញទាំងអស់គ្រប់ម៉ោងគ្រប់នាទីអញ្ចឹងណាហើយបើ Facebook វិញគឺថាខ្ញុំនឹងកាត់កាត់អត់ឲ្យមានម៉ោងជួច្រើនទេថាខ្ញុំកាត់ដាក់ទៅ YouTube ពេញអ្នកគ្នាមើលបានទេអ្នកគ្នាអាចទៅចូលមើលក្នុង YouTube បន្តអញ្ចឹងទៅសារតែ YouTube គឺវីដេអូពេញអញ្ចឹងទៅហើយនេះជាសកម្មភាពដែលខ្ញុំចុះទៅលើភ្នំកាលេអ្នកគ្នាអាចមើលបានគឺខ្ញុំចុះជាមួយនឹងយាយរបស់ខ្ញុំអញ្ចឹងទៅហើយចុះដៃមួយទៀតមានអីពិបាកទេ flow បន្ទីស្រីស្រួលទេហើយដូចខ្ញុំបាននិយាយអញ្ចឹងអ្នកទាំងអស់គ្នាដែលចង់មើលវីដេអូខ្ញុំពេញចាប់ពីថ្ងៃនេះតទៅគឺអ្នកគ្នាអាចទៅមើលនៅក្នុង YouTube របស់ខ្ញុំបានដែលមានឈ្មោះថាតួសីហាជាភាសាអង់គ្លេសពាក់កណ្ដាលជាមួយនឹងតួសីហាជាភាសាខ្មែរពាក់កណ្ដាលអញ្ចឹងទៅហើយសូមអ្នកទាំងអស់គ្នាសូមកុំខឹងនឹងប្រកាន់ខ្ញុំអីក៏ដោយសារតែខ្ញុំធ្វើនឹងគឺដើម្បីខ្លួនឯងផងដែរទេដោយសារតែខ្ញុំមានអារម្មណ៍ថាគឺវាអត់ដំណើរការក្នុងការទៅមុខទេអញ្ចឹងខ្ញុំមានតែ YouTube ជំនួយអញ្ចឹងទៅហើយអ្នកនរគ្នាកុំភ្លេចទៅជួយមើលនៅក្នុងវីដេអូនៅក្នុង YouTube ផងអ្នកគ្នា bye bye អរគុណអ្នកទាំងអស់គ្នា។